លំអិតរឿងក្រសួងពាណិជ្ជកម្មបណ្ដឹងក្រុមហ៊ុនរបស់ស្រីអូនលក់ផលិតផល CooSea បោកប្រាស់ពលរដ្ឋខ្មែរបើជាច្រើនឆ្នាំមកនេះពាក់ព័ន្ធជាមួយនឹងព័ត៌មានលំអិតយើងខ្ញុំនឹងធ្វើការបកស្រាយជូនពាក់ព័ន្ធជាមួយនឹងការបណ្ដឹងនិងលិខិតមួយច្បាប់របស់ក្រសួងពាណិជ្ជកម្មនៅលោកបានផ្ញើទៅបោកក្រសួងសុខាភិបាលដែលពាក់ព័ន្ធជាមួយនឹងការលើកឡើងថាបោក CooSea នេះគឺមានការលក់ដូរបោកប្រាស់ប្រជាពលរដ្ឋមិនត្រឹមតែប៉ុណ្ណោះដែលលោកបានលើកឡើងថាបោក CooSea នេះវាអាចព្យាបាលជំងឺរហូតដល់100មុខវាមិនមែនជាការពិតពាក់ព័ន្ធជាមួយនឹងបញ្ហានេះប្រជាពលរដ្ឋជាច្រើនលោកបានខមមិនជជីកក៏ដូចជាលើកឡើងអំពីគុណប្រយោជន៍និងគុណសម្បត្តិរបស់ CooSea នេះដែលគាត់បានប្រើភាគច្រើនប្រើទៅគឺត្រូវជាមួយនឹងជំងឺដូចជាក្រពះពោះវៀនបាននឹងជំងឺបាក់ចុកដៃនិងឆ្អល់ពោះជាដើមនោះពាក់ព័ន្ធជាមួយនឹងអាហារបំពន់នេះបើក៏ទទួលបាននៅការកោតសរសើរថាវាពិតជាអាហារបំពន់មួយប្រភេទដែលធ្វើឲ្យសុខភាពប្រជាពលរដ្ឋមានភាពបានល្អប្រសើរផងដែរចំពោះការប្រមានប្តឹងរបស់ក្រសួងពាណិជ្ជកម្មនៅពេលថ្មីថ្មីនេះបាទចំពោះវត្តមានរបស់ CooSea មាននៅក្នុងប្រទេសកម្ពុជាអស់រយៈពេលច្រើនឆ្នាំមកនេះបែរជាទើបតែឃើញបើការប្តឹងរបស់ក្រសួងពាណិជ្ជកម្មទៅក្រសួងសុខាភិបាលពាក់ព័ន្ធជាមួយនឹងបញ្ហានេះនេះជារឿងមួយដែលយើងគ្រប់គ្នាជាពិសេសអ្នកដែលធ្លាប់បានប្រើប្រាស់បាទរួមជាមួយនឹងភាពសំក៏ដូចជាស្រឡាំងកាំងមែនទែនគណៈដែលទើបតែដឹងថាអសតទៅ CooSea អាហារបំពន់សុខភាពរបស់ស្រីអូនសម្រាប់ធម្មជាតិដែលកន្លងមកមានការផ្សព្វផ្សាយថាលេបទៅជាជំងឺច្រើនមុខជាមួយនឹងជំងឺ100មុខតែវាតាមពិតជាការបោកបញ្ឆោតឬភូតភរកុហកតែប៉ុណ្ណោះព្រោះថានៅពេលកន្លងទៅថ្មីថ្មីក្រសួងពាណិជ្ជកម្មបានរកឃើញនិងប្តឹងទៅក្រសួងសុខាភិបាលដើម្បីមានវិធានការតាមផ្លូវច្បាប់ជាបន្ទាន់នេះបើយោងទៅតាមបើកម្មវត្ថុនៃពាក្យបណ្ដឹងរបស់ក្រសួងពាណិជ្ជកម្មប្តឹងទៅក្រសួងសុខាភិបាលកាលពីថ្ងៃទី13ខែមករាឆ្នាំ2021ឲ្យបានដឹងថាសំណើសុំផ្ដល់កិច្ចសហប្រតិបត្តិការដើម្បីមានវិធានការទប់ស្កាត់អំពើបំមិនសុចរិតតាក់ទងជាមួយនឹងការផ្សព្វផ្សាយលក់ផលិតផលអាហារបំពន់បើសុខភាពម៉ាកូស៊ីព្រីមុនSprey Oun លីណានាំចូលដល់ក្រុមហ៊ុនសម្រាប់ធម្មជាតិដែលមានអាសយដ្ឋានផ្ទះលេខ35ផ្លូវ510ភូមិ1សង្កាត់ផ្សារដំកូវខណ្ឌចំការមររាជធានីភ្នំពេញនៅក្នុងនោះផងដែរបើយោងទៅតាមពាក្យបណ្ដឹងរបស់ក្រសួងលោកបានបញ្ជាក់ឲ្យដឹងថាកន្លងមកក្រសួងពាណិជ្ជកម្មបានអង្កេតឃើញថាការផ្សព្វផ្សាយលក់ផលិតផលបំពន់សុខភាពម៉ាកូស៊ីព្រមុន Sprey Oun លីណានាំចូលដល់ក្រុមហ៊ុនសម្រាប់ធម្មជាតិមានចរិតជាការបំភាន់និងបោកប្រាស់បោកបញ្ឆោតដល់សាធារណជនតាមរយៈការអះអាងដោយគ្មានភស្តុតាងបើថាអ្នកប្រើប្រាស់បានធូរស្រាលឬជាសះស្បើយគឺពីជំងឺរាប់សិបប្រភេទនោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះក្រសួងពាណិជ្ជកម្មក៏ដូចជាគណៈកម្មាធិការបើជាតិការពារអ្នកប្រើប្រាស់បានកត់សម្គាល់ឃើញថាក្រុមហ៊ុននេះគឺបានបំពានទៅនឹងបំរាមតាមមាត្រា10និងមាត្រា12នៃច្បាប់ស្ដីអំពីកិច្ចការពារអ្នកប្រើប្រាស់ដែលករណីនេះគឺត្រូវមានការស៊ើបអង្កេតដោយមន្ត្រីមានសមត្ថកិច្ចនិងចាត់វិធានការស្របទៅតាមផ្លូវច្បាប់ជាធរមានទន្ទឹមនឹងគ្នានេះផងដែរក្រសួងពាណិជ្ជកម្មលោកក៏បានបញ្ជាក់ឲ្យដឹងថាក្រសួងនឹងចាំបាច់ត្រូវតែអនុវត្តវិធានការរដ្ឋបាលមួយចំនួនទៅកាន់ក្រុមហ៊ុនបើសម្រាប់ធម្មជាតិនេះផងដែរនៅក្នុងនោះរួមមានទី1បើគឺត្រូវឲ្យក្រុមហ៊ុនបញ្ឈប់ការផ្សព្វផ្សាយលក់ផលិតផលអនឡាញដែលមានចរិតភូតភរបោកប្រាស់ខុសពីការពិតនិងត្រូវមានការសុំអនុញ្ញាតពីមន្ត្រីពាក់ព័ន្ធសមត្ថកិច្ចនឹងផ្ដល់ខ្លឹមសារទាំងឡាយដែលបានបញ្ជាក់អំពីគុណប្រយោជន៍និងគុណភាពសុវត្ថិភាពផលិតផលនឹងការអះអាងផ្សេងៗទៀតនៅក្នុងការផ្សាយពាណិជ្ជកម្មមកក្រសួងពាណិជ្ជកម្មទី2តម្រូវឲ្យក្រុមហ៊ុនត្រូវតែកែតម្រូវលើព័ត៌មានដែលស្ដីអំពីជាតិអាហាររូបត្ថម្ភ supplement fact ដែលបានបោះពុម្ពនៅលើស្លាកសញ្ញាពាក់ព័ន្ធជាមួយនឹងវីតាមីន A និងវីតាមីន B12
និងសារធាតុរ៉ែផ្សេងផ្សេងទៀតដែលត្រូវបានអនុលោមទៅតាមការវិភាគបញ្ជាក់អំពីប្រយោជន៍ដែលមានការទទួលស្គាល់ទី3តម្រូវឲ្យក្រុមហ៊ុនចុះបញ្ជីឲ្យបានត្រឹមត្រូវស្របទៅតាមច្បាប់ស្ដីអំពីការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកយ៉ាងណាមិញបើស្របពេលដែលឃើញក្រសួងបានប្តឹងទៅលើក្រុមហ៊ុនសម្រាប់ធម្មជាតិបែបនេះនៅក្នុងនោះគេឃើញមហាជនជាច្រើនបានចូលទៅខមមិនចាក់បណ្ដោយហើយបន្ថែមយ៉ាងដូចនេះថាបើដល់ថ្នាក់អសតបំពន់សុខភាពខូស៊ីរបស់ក្រុមហ៊ុនស្រីអូនជាសម្រាប់ធម្មជាតិត្រូវរាប់រយមុខអញ្ចឹងពេកបើមិនចាំបាច់លេបថ្នាំពេទ្យឬបើមិនទីពេទ្យមិនចាំបាច់បើកទីមើលទៅបើប្រើប្រាស់ត្រូវខ្លាំងជាងផ្លែអសង្ខៃបើមកពីឋានសួគ៌សិនអ៊ូខុងទៅទៀតពាក់ព័ន្ធជាមួយនឹងការលើកឡើងបើខាងលើនេះហាក់បីដូចជារឿងមួយដ៏គួរឲ្យបើផ្ញើផ្អើលយ៉ាងណាមិញក៏មានមតិមួយចំនួនក៏គាំទ្រចំពោះផលិតផលខូស៊ីនេះពីព្រោះថាបងប្អូនយើងបានប្រើប្រាស់បើគឺត្រូវច្រើនហើយមួយចំនួនហ្នឹងក៏គាត់បានលើកឡើងអំពីខូស៊ីនេះទៅយកទៅទទួលទានទៅគឺត្រូវជាមួយនឹងក្រពះពោះវៀនអីនឹងធ្វើឲ្យគាត់បាត់ចុករយក៏ដូចជាឈឺឆ្អល់ណែនពេញដើមទ្រូងនោះក៏ត្រូវបានជាផងដែរបើតាមឲ្យដឹងបាទបងប្អូនដែលនៅក្រៅស្រុកលោកក៏បានប្រើជាមួយនឹងអាហារបំពន់ម៉ាកូស៊ីនេះដែរដូច្នេះបងប្អូនបើសិនជាបាទប្រើត្រូវពិតជាមានការកោតសរសើរហើយធ្វើការបាទខមមិនជាបន្តបន្ទាប់នៅក្នុងเพจរបស់ខ្ញុំបាទនៅពេលថ្មីថ្មីនេះដែលគាត់បានលើកឡើងអំពីខូស៊ីនៅពេលប្រើបាននឹងក្រោយពេលប្រើរួចហើយពិតជាបាទត្រូវប៉ុន្តែការលើកឡើងរបស់ក្រសួងនៅពេលថ្មីថ្មីនេះបាទស្របពេលដែលខូស៊ីនេះមានវត្តមាននៅក្នុងប្រទេសកម្ពុជាអស់រយៈពេលប្រមាណឆ្នាំបាទទៅហើយបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like